នៅជាប្រធានសមាគមប្រសង់សមគីស្នេហាជាតិខេត្តជើងយ៉ាងប្រវជាចៅប្រុសអនុប្រធានគណៈអភិបាលពុទ្ធសាសនាខេត្តអង្គយ៉ាងហើយនឹងប្រតិជ្ជប្រគុណលីដឹកតំណាងរដ្ឋសភាជាប្រជាធិការវត្តសំរោងខេត្តសកត្រាំងហើយបន្តអំពីនេះសូមគ្រប់អរតនានិមន្តប្រវជាជួបតបអសតោតេកវាយអនុប្រធានអចិន្ត្រៃយ៍សមាគមខេត្តប្រវជាចន្ទបញ្ញោគឹមធនអនុប្រធានសមាគមខេត្តនិងជាប្រអនុគមស្រុកចៅថាញ់ប្រវជាអកថាមោគឹមកតងអនុប្រធានសមាគមខេត្តប្រអនុគមស្រុកតកៅប្រវជាសង្កបញ្ញោតប្រតិចវត្តអរលើនៅកណ្ដាលរំសោតកោហើយជិញសូមក្រុមអរតនានិមន្តឡើងបន្ថែមណាឲ្យសូមក្រុមអរតនានិមន្តដឹកប្រគុណមិនគ្រូមិនចាំណាណាហើយបន្តបន្តនេះនមស្ការចំពោះប្រជុំ3នៃប្រតនត្រ័យដោយសេចក្តីគោរពដល់កំពង់ពោះសូមគោរពរំលឹកនៅប្រដូងវិញ្ញាណខណ្ឌនិងវិញ្ញាណខណ្ឌនៃអតីតវិរៈសមណាវិរៈបុរោះគ្រប់កលសម័យទាំងអស់ដែលបានពលិកាយថ្វាយជីវិតដើម្បីជាតិនិងវណ្ណសាសនាដោយសេចក្តីគោរពនិងសេចក្តីនឹករលឹកសូមនមស្ការថ្វាយបង្គំចំពោះព្រះរាជប្រគុណព្រះឧបជ្ឈាគ្រប់ព្រះអង្គដែលព្រះអង្គគង់ជាអិសរានៅក្នុងវេទិកាពេលរសៀលនេះដោយសេចក្តីគោរពភាពថ្វាយបង្គំចំពោះព្រះដេចប្រគុណប្រជាឧតិការប្រធមមេចាប្រឧទេសាចាប្រការណាទាំងឡាយគ្រប់ព្រះអង្គដោយសេចក្តីគោរពភាពចម្រើនពរសួរនូសេចក្តីសុខទុក្ខចំពោះវត្តមានភាពនៃគណៈកម្មការអយ្យតាពុទ្ធបរិស័ទគ្រប់ចាត់ទទួលទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីថ្វាយប្រពរនៅព្រះរាជប្រគុណប្រៅវិជានៅក្នុងឱកាសនេះដោយសេចក្តីរាប់អានជាទីស្នេហាកម្មវិធីចម្រើនប្រចន្ទថ្វាយប្រគេនប្រៅវិជាប្រចន្ទសរីតៃសុខសាននៅក្នុងឱកាសនេះរួមមានថ្ងៃអាទិត្យ14រោចខែអាសាឍឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី19ខែកក្កដាគ្រិស្តសករាជ2020កម្មវិធីចម្រើនប្រចន្ទថ្វាយប្រគេនប្រឧបជាប្រចន្ទសរីតិសុខសានព្រះអង្គក្នុងនាមជាអនុប្រធានសមាគមពុទ្ធសាសនាវៀតណាមមជ្ឈិមប្រធានគណៈអភិបាលពុទ្ធសាសនាវៀតណាមខេត្តត្រវែងប្រធានសមាគមប្រសង់សាមគ្គីស្នេហាជាតិខេត្តត្រវែងប្រមេកិនរងប្រចាំការសាលាគុនពុទ្ធសាសនាគណៈមហានិកាយខ្មែរខេត្តត្រវែងនិងជាប្រជាអធិការវត្តអង្គរេតបុរីអង្គរួមមាន
10ខ1សិល្បៈ2គោរពតង់ព្រះពុទ្ធសាសនា1នមស្ការព្រះរតនត្រ័យ3អុទិសនាមតំណាងចូលរួម4សម្ដែងនៅហេតុនិងសុន្ទរកថាចំណាប់អារម្មណ៍នោះជាខ្ញុំប្រកាសណាសូមគោរពស្វាគមន៍ប្រណិមន្តប្រតិជ្ជប្រគុណប្រមេកុនខេតរបស់ផងយើងព្រះអង្គក៏បានអរតនានិមន្តឡើងកម្មវិធីការនៅក្នុងឱកាសពេលនេះផងដែរទីសូមគោរពអរតនានិមន្តប្រតិជ្ជប្រគុណក្នុងនាមជាប្រចាំទីការប្រអនុកិនស្រុកគ្រប់ព្រះអង្គដែលបានចូលរួមក្នុងឱកាសនេះផងដែរសូមអបអរសាទរជាងគឺកម្មវិធីរបស់ផងយើងហើយខទី4គឺសម្ដែងហេតុនិងសុន្ទរកថាចំណាប់អារម្មណ៍ដោយប្រជាធិការវត្តភ្នំអំពូ5និមន្តប្រោបិជាតំណាងខេត្តទាំង5ប្រគិននៅកម្រងផ្កា6ប្រសង្កថាចំណាប់អារម្មណ៍ដោយប្រោបិជាដាវញឺ7ប្រពៃពិធីកិច្ចវត្តចំពោះប្រឧបជាប្រចន្តសរីតិសុខសានរួមធ្វើកិច្ចខ្មាទុះលាងនៅប្របាទថ្វាយប្រគេនប្រឧបជាជាប្រតិរៈមួយព្រះអង្គ8និមន្តប្រឧបជាចន្តសរីមានប្រសង្ឃកថា9អរតនាប្រសង្ឃគ្រប់ព្រះអង្គសម្ដែងប្រពរិទ្ធចម្រើនប្រចន្តថ្វាយប្រគេនប្រឧបជាប្រចន្តសរី10គឺបងស្គាល់ឧទ្ទិសកុសលបញ្ចប់កម្មវិធីក្នុងពេលរសៀលនេះស្នាបាយបង្ហាញជូនដល់ព្រះរាជប្រគុណព្រះវិជាគ្រប់ព្រះអង្គក៏ដូចជាយាយតាញាតិញោមប្រជាពុទ្ធបរិស័ទហើយជាពិសេសគឺមានយាយតាពុទ្ធបរិស័ទនៅខេត្តក្រៅដូចជាខេត្តអាងយ៉ាងខេត្តទៀនយ៉ាងផងដែរហើយបានចូលរួមនៅក្នុងកម្មវិធីរបស់ផងយើងហើយជាងគឺរំយើងរាំស្មីតែពុនគួរត
Ta po ve nhau hết.
បតិបានោព្រះកវតោសាវកសង្ឃោជោបតិបានោព្រះកវតោក្រុមប្រធានមន
ូមនមស្ការប្រាថ្នាត្រៃដោយសេចក្តីគោរពទៅកៅអីពីអីអាសវន្តិមេវន្តេសបង្ឃបរតំធម្មធម្មេផន្តេមយាកតំកញ្ញំអនុមតិតាបង្សំនិនាកតំកញ្ញំមៃហំធាតបង្សាទុសាទុអនុមតិយាសបង្ឃเวรตะเยนะกะตังสัพพังอะปะระตังขะมะทะเมภันเตสักขะมามิภันเตยะกะตังปะญญะสัมมินานะโมเทตาปังสัมมินากะตังปะญญะไหหังเตยะตะปังสาตุสาตุอะนะโมทีព្រះបជាប្រចន្តៈសរិដើម្បីព្រះអង្គមានប្រសង្កថាបាយទីដល់ញាណខានប្រវិញ្ញាណខានបុព្វការីអិនិរៈសមណាហឺរប្រោះសង្គ្រាមថ្វាយរូបគុំរេយិគុណព្រះអង្គជាឧត្តមសិក្សាសាលាពលខេទីទីគោរពសង្គ្រាមថ្វាយរូបគុំរេយិគុណព្រះអង្គជាព្រះមេពលខេពិធីគោរពដល់ពុទ្ធបរិស័ទសូមថ្វាយបង្គំព្រះដេចគុណដល់យើងអនុវទានគណៈអភិបាលពុទ្ធសាសនាវៀតណាមមជ្ឈិមពិធីគោរពសូមថ្វាយបង្គំព្រះដេចគុណយើងដងតេជាសមាជិកអចិន្ត្រៃយ៍គណៈអភិបាលពុទ្ធសាសនាមជ្ឈិមវៀតណាមប្រធានគណៈអភិបាលពុទ្ធសាសនាវៀតណាមខេត្តអានអៀនយ៉ាងនិងជាប្រធានសមាគមប្រសងសាមគ្គីស្នេហជាតិខេត្តអៀនយ៉ាងសូមគោរពរាជគុណតាំងងោប្រធានគណៈអភិបាលពុទ្ធសាសនាវៀតណាមខេត្តខ្លាំងអនុប្រធានប្រចាំការសមាគមប្រសងសាមគ្គីស្នេហជាតិខេត្តសកលពិធីគោរពស្នេហាសូមថ្វាយបង្គំព្រះដេចគុណចៅប្រុសតេជាអនុប្រធានគណៈអភិបាលពុទ្ធសាសនាខេត្តអានយ៉ាងពិធីគោរពព្រះដេចគុណតាមិនទេតំណាងរដ្ឋាភិបាលលីសាធិរណរដ្ឋសិគុណនិយមវៀតណាមបញ្ជាអធិការវត្តសំរងខេត្តសុខាន់ពិធីស្នេហាមួយលើសង្គរថ្វាយបង្គំព្រះដេចគុណប្រាក់មន្ត្រីសំប្រាក់អនុពន្ធស្រុកតាំង8ក្នុងខេត្តពិធីមេត្រីថ្វាយបង្គំព្រះដេចគុណចៅអធិការតាមិកាតាមិកាពិធីសិកាដោយព្រះអង្គសូមឲ្យខ្ញុំបានចូលរួមមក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 
គណៈកម្មាធិការគណៈសង្ឃាធិការខេត្តវិញលោកអនុរាជការបាទគោលលោកអនុរាជការជាទីនេះក្រុមប្រឹក្សាវិជ្ជាខេត្តវិញលោកអនុរាជការสัมมาสัมพุทธัสสะ สัมมาสัมพุทธัสสะ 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 สัมม
Sotai Bhavan Tote Nakatiya Kapotanam